អញ្ចឹងអូកន្លែងចេញអត់រួចទេធំពេកកន្លែងត្រីដែលធំជាងគេបាទបាទសម័យចាំតិចចាំពូចង់ហើយឌីជប់ប្រហោះបាទខ្ញុំមកអត់តាន់ខ្ញុំមកលុយមិនចឹងខ្លែងហ្នឹងខ្ចោមកចង់ប៉ើងគាត់បាទអគេប្រាប់ថាដល់នោះមានខ្លែងមួយទៀតបាទគាត់មានគោគាត់នេះអត់ច្បាស់ទេតាមកាន់មួយទៀតមើលតើតាមលើកមួយទៀតមើលតាមបាទខ្លែងច្រើនណាស់ខ្លែងច្រើនណាស់ធំធំមកបាទខ្លែងឯកខ្លែងត្រីតើយអាយអាយដល់ហើយទេទេទេឌឺរានទេទេនឹងតែខ្លែងយ៉ាងគេទេអត់ស្គាល់ហើយទេខ្លែងធំធំមកបាទតើបាហើយអត់បាហើយទៅមើលចាក់ទៅមើលចាក់ទៅមើលហោះហោះដល់ខ្លែងទេខ្លួនឯងហ៎ដឹងអត់ឯងមើលពូមើលទីមើលអត់ឯងអឺអះបោះតោះធាក់ខំទៅទៀតទៅពូតាមថតថតល្អតែតាមកង់ហោះតាមកង់ល្អទៅតោះអត់បោះហើយ
ោះដែរអោះកាត់ទឹកកាត់អីទៀតនេះ